កម្មវិធីរបស់ព្រះអង្គនៅថ្ងៃនេះដកស្រង់ពីព្រះគម្ពីរម៉ាថាយជំពូក25ខ14ដល់ខ30សូមបងប្អូនរួមចិត្តអធិដ្ឋានជាមួយគ្នានឹងខ្ញុំបប្ដាជាម្ចាស់កូនសូមអរប្រគុណនៅត្រង់បានប្រទៀនពវេលាកូនទាំងអស់គ្នាបានមកជួបជុំដើម្បីនឹងសិក្សាថ្វាយបង្គំព្រះអង្គហើយក៏សូមឲ្យបងប្អូនរបស់ទូប្រំគុំបានប្រកបដោយនៅប្រគុណ នឹងសក្ដីសក្សានអំពីប្រពរបៃតានេះយើងរាល់គ្នានឹងពីប្រោម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអាមែនច្បាប់ដំណើរបែបនេះមានមនុស្សម្នេញដែលរៀបចែងទីស្រុកទៅគាត់ហៅពួកបាវមកប្រគល់ទ្រព្យសម្បត្តិទុកនឹងគេបានឲ្យប្រាក់ម្នេញ5000ម្នេញទៀត2000ហើយម្នេញទៀត មួយពាន់គឺឲ្យគេតាមតម្រេះគេរៀងខ្លួនរួយក៏ចេញទៅនោះអ្នកដែលទទួលបាន5000ក៏យកប្រាក់ទៅជួយបានចំណេញបាន5000ទៀតហើយអ្នកដែលទទួល2000ក៏គេធ្វើដូចនោះដែរក៏បានចំណេញ2000ទៀតតែឯអ្នកដែលទទួលតែ1000ក៏ទៅជីក ដីកອບប្រាក់របស់ចវាយវិញក្រោយយូរមកចវាយរបស់បើកទាំងនោះត្រឡប់មកវិញគិតបញ្ជីជាមួយនឹងគេចំណាយអ្នកដែលបានទទួល5000ក៏យកប្រាក់5000ទៀតមកជម្រាបចវាយថាលោកចវាយលោកបានប្រគល់ប្រាក់5000មកខ្ញុំមើលខ្ញុំបានចំណេញ5000ទៀតចវាយនិយាយថាប្របិយហើយបើកល្អស្มาะត្រង់អើយ អញមានចិត្តស្មោះត្រង់និងត្រួតត្រារបស់បន្តិចនេះដូចណេះអញនឹងតាំងឯងឲ្យត្រួតត្រាឬរបស់ជាចរន្តទៀតរួចឲ្យចូលចូលឯងបានប្រកបដោយសេចក្តីសុខអសេចក្តីអំណរនិងចវាយឯងចុះកាលអ្នកបានទទួល2000បានមកដល់នោះក៏ជំរាបថាលោកចវាយលោកបានប្រកួត2000មកខ្ញុំមើលខ្ញុំបានចំណែង2000ទៀតចវាយនិយាយ ទៅថាប្រព្រឹត្តហើយបើកល្អស្មោះត្រង់អើយឯងមានចិត្តស្មោះត្រង់និងត្រួតត្រារបស់បន្តិចបន្តួចនេះដូច្នេះអញនឹងតាំងឯងឲ្យត្រួតត្រារឿងរបស់ជាច្រើនតទៅចូលឯងបានប្រកបដោយអំណររបស់ចៅវាយឯអ្នកដែលបានទទួល1000វាក៏ចូលមកជម្រាបថាលោកចៅវាយខ្ញុំដឹងថាលោកជាមនុស្សតឹងរឹងណាស់លោកចោទនៅកន្លែងដែលលោកមិនបានព្រោះ ហើយប្រមោលផលនៅកន្លែងដែលលោកមិនបានអុំដូច្នោះខ្ញុំនៅខ្លាចក៏ទៅកោបប្រាក់1000នេះទុកនៅក្នុងដីណូខ្ញុំសូមប្រគល់របស់លោកជូនលោកវិញចៅវាយក៏ឆ្លើយថាអោបើកអាក្រក់ហើយហើយខ្ជិលច្រអូសបើឯងដឹងថាអញជាអ្នកចោតនៅកន្លែងដែលអញមិនបានសាបព្រោះហើយប្រមោលនៅកន្លែងដែលអញមិនបានអុំ នោះគួតតែឯងយកប្រាក់ទៅផ្ញើទុកឬចងកាលុះដល់អាយត្រឡប់មកវិញនោះអាយនឹងបានប្រាក់អញទាំងដើមទាំងកាផងដូច្នេះចូលដកប្រាក់1000ចេញពីវាឲ្យទៅអ្នកតេយឲ្យទៅអ្នកដែលមាន10000ត្បិតនឹងឲ្យដល់អ្នកណាដែលមានហើយអ្នកនោះនឹងមានឡើងជាបររបោតែអ្នកណាដែលគ្មាននោះនឹងត្រូវដកហូតចេញ ទាំងរបស់ដែលអ្នកនោះមានផងឯបាវអិប្រយោជន៍នោះចូលបោះវាចោលទៅក្នុងទីកងិតខាងក្រៅទៅនៅទីនោះនឹងយូមហើយនឹងសង្កេតថ្មីនេះជាព្រះបន្ទូលរបស់ព្រះអង្គសូមបងប្អូនពិចារណាឲ្យបានដិតដាល់នៅថ្ងៃនេះមេរៀននេះជ្រើនដងហើយក៏បន្តែយើងអាចបំពេចបង្រៀនទៅតាមលក្ខណៈផ្សេងផ្សេងទៅជ្រើន នៅថ្ងៃនេះបើបងប្អូនពិនិត្យនិងពិចារណាឲ្យបានដិតដាល់បងប្អូនបានឃើញព្រះទ្រួងបានប្រទាននៅអវ័យៗទៅតាមតម្រេះនិងប្រាជ្ញាជាពិសេសអំណោយទានដល់យើងទាំងអស់គ្នាដែលជឿដល់ព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទយើងរាល់គ្នាមានសេចក្តីស្រឡាញ់ចម្ពោះសរីធិបណាស់ដែលត្រូវបានកាព្យដោយរដ្ឋធម្មនុញ្ញយើងគួរតែសំដែងចិត្តកតញ្ញូតាចម្ពោះសរីធិបដែលយើងរាល់គ្នា បានទទួលដែលជាសញ្ជាតិអាមេរិកកាំងជាមួយនឹងសិទ្ធិសេរីភាពនេះក៏មានជាប់មកជាមួយនឹងការទទួលខុសត្រូវ។ដែរចំពោះយើងរាល់គ្នាដែលជាអ្នកជឿប្រោម្ចាស់ព្រះយេស៊ូគ្រីស្ទយើងរាល់គ្នានោះនៅក្រោមការទទួលខុសត្រូវចំពោះចំពោះព្រះក៏ដោយជាប្រទេសជាតិគឺយើងរាល់គ្នាមានតបកិច្ច តទួលខុសត្រូវនៅអ្វីដែលព្រះទ្រង់បានប្រទានដល់យើងដូចជាការរស់នៅឲ្យបានសំរម្យការតស៊ូដំកើងព្រះនាមរបស់ទ្រង់ដល់ជាប្រពបិតាបំភ្លឺនឹងទូលមានដល់អ្នកដទៃហើយជេះការពីនៅជំនឿដែលយើងរាល់គ្នាមាននៅក្នុងព្រះអម្ចាស់សេរីភាពរបស់យើងរាល់គ្នាក្នុងព្រះគ្រីស្ទូ មិនបានប្រដាល់សិតឲ្យយើងរាល់គ្នាបណ្ដែតបណ្ដោយខ្លួននៅក្នុងអង្เภอបាបឬមួយទីណោក៏ប្រព្រឹត្តនៅអង្เภอអក្រក់នោះឡើយប្រោម្ចាស់តែឯងតែរំលឹកដល់លោកពុកឪពុកដែលគួរតែនិយាយទូលមានដល់កូនកូនរបស់ខ្លួនអំពីត្រួងដូចបានចែងនៅក្នុងព្រះកម្ពីចោតកថាជំពូក6ខ7ត្រូវឲ្យប្រតិបសេចក្តីទាំងនេះដល់កូនចៅរបស់ឯង រងទាំងនិយាយដំណាលក្នុងកាលដែលឯអង្គួយនៅក្នុងផ្ទះហើយដើរតាមផ្លូវក្នុងកាលដែលពេកហើយនៅក្រោកឡើងផងប្រងឲ្យយើងរំលឹកនឹងទូលមានដល់កូនចៅរបស់យើងទាំងអស់គ្នាថ្មីបាអង្ភើបារបស់យើងត្រូវបានអត់ឱនទូសឲ្យហើយក៏ពិតមែនតែយើងរង់គ្នានៅតែប្រជុំមុខនៅគ្រប់ផលវិបាកដែលយើងរង់គ្នាជ្រើសរើស ប្រព្រឹត្តជារៀងរាល់ពីវេលាដូចជាមេរៀននៅថ្ងៃនេះដែលបញ្ជាក់ពីលទ្ធផលពីវិវាទនៃការប្រើប្រាស់នៅតម្រេះនឹងអํานวยទីនដែលព្រះទ្រង់បានប្រទៀនដូចមានចៅហ្វាយម្នាក់ដែលរៀបចំចំចេញពីស្រុកទៅស្រុកឆ្ងាយក៏ប្រគល់ទ្រព្យសម្បត្តិដល់ពួកបាវម្នាក់បាន5000 ម្នាក់2000នៅម្នាក់1000ចេញទៅយ៉ាងឆ្ងាយអស់យូរងាយនៅពេលគាត់ត្រឡប់មកវិញគាត់ចង់កិត្តគូបញ្ជីជាមួយនឹងពួកបើកបំរើរបស់គាត់អ្នកដែលបាន5000តួ5000ចូលមកគាត់និយាយប្រាប់ទៅថាខ្ញុំបាន5000ទៀតបានចំណេញ5000ទៀតនេះដែលប្រាក់ដែលខ្ញុំ បានទទួលចវាយក៏មានអំណោលុតកូនចៅមានចិត្តស្មោះត្រង់អ្នកទី2បាន2000ចូលមកដល់ក៏ប្រាប់ដូចជាអ្នកខាងមុនបាន2000ចំណេះបានចំណេញ2000ក៏ជូនដល់ចវាយចវាយក៏សរសើរហើយមានអំណោតែឯអ្នកទី3ដែលបានទទួល1000ក៏មានការខ្លាច ភេទភ័យមិនហ៊ានយកប្រាក់ទៅរកស៊ីជួញចំនួនយកប្រាក់ទៅកប់នៅពេលចវាយមកវិញក៏យកប្រាក់របស់ចវាយជូនចវាយវិញដោយគ្មានបានផលចំណេញអ្វីសោះតែគាត់ត្រូវបានកាត់បន្ទោសដើមថ្មនឹងបោះចេញទៅទីកងងិតទាំងមានការយំយែកនិងសង្កេតថ្មីងបងប្អូនអើយ ព <himself> ្រះគ្រងសហផារតីដល់យើងទាំងអស់គ្នាឲ្យចេះប្រើប្រាស់នៅតម្រិះនិងអំណោយទានរបស់ដំណឹងល្អដូចជាបានចែកនៅក្នុងព្រះកម្ពីកូរិនថូសខ្សែទី1ចំពូ7ខ7គ្រប់គ្នាមានអំណោយទានពីព្រះរៀងរៀងខ្លួនគឺម្នាក់យ៉ាងនេះនិងម្នាក់យ៉ាងនោះខ្ញុំជឿថាប្រកាសណាស់យើងមានអំណោយទានដែលព្រះទ្រង់ប្រទានមករៀងរៀងខ្លួន អ្នកនេះចេះធ្វើនេះអ្នកនោះចេះធ្វើនោះដោយឧទាហរណ៍បងសម៉ៃថតកូពីនៅអ្វីៗទាំងអស់នៅក្នុងកាពីលដែលយើងប្រជុំថ្វាយបង្គំយេងភ្លេងគីតាអํานวยទៀនរបស់គាត់តារាភ្លេងភ្លេងធីបອດអូនដេវីតខាងចំរៀង តែងនិពុនភររាជ្យខ្ញុំបងប្អូនដតេទៀតបាទអ្នកចម្រៀងអํานวยទីនរៀងរៀងខ្លួនតែបងប្អូនខ្លះដែលមិនបានគំនិតថាខ្លួនមានអํานวยទីនរបស់ខ្លួនដែរគឺទីមិនស្មមិនតល់នៅថ្ងៃអាទិត្យព្រឹកឡើងរៀបចំកូនចៅស្លៀកពាក់ដើម្បីមកថ្វាយបង្គំព្រះអង្គដែលជាព្រះអង្គសង្ឃគ្រូរបស់ជើងនេះអํานวยទីន ប <tru> ្រងម្ចាស់ទ្រង់បានអํานวยទ្រង់បានប្រទានអํานวยទានដល់យើងតាមគុណសម្បត្តិរបស់យើងម្នាក់ម្នាក់ដូចជាជំនាញខាង a skill ការប៉ិនប្រសប់ខាង a talent ខាងឯทวนทีน the resources ឲ្យយើងរាល់គ្នាចេះទទួលខុសត្រូវក្នុងការប្រើប្រាស់សម្រាប់ការផ្ដាល់កសិកម្មនិងការតសើនំកើងប្រนีមរបស់ព្រះ ដែលព្រះអង្គម្ចាស់នៃយើងរាល់គ្នាប្រសិនជាបើយើងខកខានមិនបានប្រព្រឹត្តនោះទេវាមានន័យថាយើងបានធ្វើឲ្យបាត់បង់នៅរងวัลតាធំដែលព្រះទ្រង់បានបํารងទុកឲ្យយើងរាល់គ្នានឹងឯឋានសួគ៌ការតស៊ូខុសត្រូវរបស់យើងរាល់គ្នាជាគ្រីស្ទៀនវាជាឱកាសតែមួយគត់បងប្អូនហើយគឺការរួមចំណាយចែកចាយ នៅដំណឹងល្អរបស់ព្រះអម្ចាស់ព្រះយេស៊ូវនឹងជួយលើកទឹកចិត្តដល់អស់អ្នកដែលទន់ខ្សោយដែលឲ្យមានជំនឿកាន់តែរឹងមាំដើម្បីឲ្យពួកគេបានទទួលនៅសេចក្តីសង្គ្រោះតាមរយៈយើងទាំងអស់គ្នាហើយយើងរង់គ្នាក៏នឹងបានទទួលនៅប្រពរពីព្រះអម្ចាស់យើងមានគំរូនៃការទទួលខុសត្រូវរបស់ដូនតាដែលបានប្រព្រឹត្ត បានចរិតទុកនៅក្នុងព្រះកម្ពីដែលគូឲ្យយើងទាំងអស់គ្នាចាប់អារម្មណ៍ដោយជាលោកតាអាដាមនិងលោកជីអេវ៉ានៅក្នុងព្រះកម្ពីលោកកបတ်ជំពូក3ខ8ដល់ខ11ដែលគាត់ខ្វះការទទួលខុសត្រូវលោកទាំងពីរត្រូវបានទទួលនៅផលវិបាកត្រូវបានបណ្ដេញចេញពីសួនអេដែន ត <todic> ្រ <todic> ូវ <todic> បានរកស៊ីដោយនឿយហត់ហើយសេចក្តីស្លាប់ក៏បានចូលមកដល់មនុស្សលោកប្រហូតមកទួតសັບថ្ងៃនេះលុកសុលដែលជាស្ដេចរាជាဣស្រាអែលនៅក្នុងព្រះកំពីសាមនយ៉ែលខ្សែទី1ចំព ুক 13ខ8ទៅខ14ដោយការខ្វះខាតនៅការទទួលខុសត្រូវសាមយូអែលប្រាប់ទៅ សោរថាទ្រង់បានប្រព្រឹត្តនេះវកំណត់ហើយទ្រង់បានបានរក្សាបញ្ញត្តិរបស់ព្រះយេហូវ៉ាជាព្រះអម្ចាស់នៃទ្រង់ដែលបានបង្រ្កប់មកទេផលវិបាកដែលគាត់ត្រូវទទួលឥឡូវនេះរាជរបស់ទ្រង់មិនបាននៅតទៅទៀតទេត្រូវបានអ្នកដតីទទួលជំនួសវិញណាថាននឹងដាវីត បងប្អូនដឹងហើយដាវីតក៏ជាស្ដេចរបស់រាជាဣស្រាអែលដែរកាដោយការខ្វះការទៅខុសត្រូវណាថានក៏ប្រាប់ទៅដាវីតថាហេតុអ្វីបានជាឯងមើលងាយឈពព្រះបន្ទូលនៃព្រះយេហូវ៉ាដោយប្រព្រឹត្តអាក្រក់នៅព្រះនេតទ្រង់យ៉ាងដូចនេះឯងបានសម្លាប់អ៊ូរេដូច្នេះដាវ ມັນໄດ້ຄຽດຈ െയി ງປີກົວອ້າຍຫຼາຍບ້ອງບໍນເຫມີບາດການອາກຣອໄດ້ກີປະປິດໂດຍມັນບານຕະຕួលຄ ོས་ ໄທຕຸວິພັດគឺມີການຊື້ຈັບມັນຕາຍປໍນ້ອເວຈະການອາມັສໃນການດີໄດໄມ້ຫມົກເລີສັກກະດາຍລູບລວນ នឹងជាការទទួលខុសត្រូវលោកជិះបងប្អូនហើយចូលឲ្យយើងរង់គ្នានៅចិត្តព្រះអង្គម្ចាស់ជំនិចដើម្បីឲ្យយើងរង់គ្នាមានសក្តីអំណរនិងសក្តីសង្ឃឹមនៅក្នុងទ្រង់កុំឲ្យយើងរង់គ្នាត្រូវលបួងឬធ្វើឲ្យអ្វីប្រទាំងនិងបំនាំប្រហារតីរបស់ព្រះឡើយព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងលោកពេត្រុស នៅព្រះគម្ពីរ마ថាយចំពោះ16ខ21ទៅ23ដោយការខ្វះខາດនៅការទទួលខុសត្រូវពេត្រុសត្រូវព្រះយេស៊ូវមានប្របន្ទូលទៅដល់គាត់ហើយទៅដល់ពួកសាសន៍របស់ទ្រង់ថាទ្រង់ត្រូវយាងទៅឯក្រុងយេរូសាឡិមហើយត្រូវរងតុកជាច្រើននៅដៃពួកចាស់ទុំនិងពួកសាក្រីតនិងពួកអាចារ្យ អាយត្រូវគីធ្វើគាត់ផងក្រោយ៣ថ្ងៃមកត្រួងនឹងមានប្រជួនរស់ឡើងវិញនោះបេត្រូទាំងមកជិតត្រួងទាំងតូលជំទាស់នឹងត្រួងអោប្រអងចៅអើយសូមត្រួងប្រណីដល់អងត្រួងវិញកាលនេះមិនត្រូវកើតមកដល់ត្រួងឡើយតែត្រួងបែរទៅមានប្របន្ទូលនឹងគាត់ថាសាតាំងអើយចូលថយទៅក្រោយទៅឯងជាសេចក្តីបង្អាក់ដល់ចិត្តអញផលវិបាក កើតមានឡើងចំពោះពេត្រុសគាត់ត្រូវបានប្រោសម្ចាស់ព្រះយេស៊ូបណ្ដាញចេញទៅខាងក្រៅហើយក៏បានហៅគាត់ថាជាសាតាំងវាមានផលជាច្រើនដែលបណ្ដាលឲ្យមនុស្សមិនទទួលខុសត្រូវនៅក្នុងក្នុងចំពោះមុខដោយមានការចរណែនការប្រឆាំងការខ្លាចបាត់បង់អំណោនបីមុខនេះបួនមុខនេះបងប្អូនហើយ គេមានទទួលខុសត្រូវអ្វីដែលគេធ្វើនៅចំពោះមុខទេពីព្រោះគេមានភាពច្នៃណែន jealousy ប្រឆាំង rebelliousness ការខ្លាចបាត់បង់ fear of loss and อำนวด they have pride នៅក្នុងចិត្តរបស់គេតើមានទៅជាយ៉ាងណាបងប្អូនហើយប្រសិនបើគ្រួសារមួយมันទទួលខុសត្រូវប្រកបណាស់គ្រួសារនោះនឹងត្រូវបាត់បង់ នៅធនធាននិងសុភមង្គលតើវានៅទៅជាយ៉ាងណាប្រសិនបើប្រតិជាតិគ្មានការទទួលខុសត្រូវប្រទេសនោះនឹងត្រូវបែកបាក់ជាពិសេសធាតរាភិបរវាងគ្នានឹងគ្នាតើវានៅទៅជាយ៉ាងណាប្រសិនបើគ្រូគង្វាលមិនបានទទួលខុសត្រូវក្នុងដំណឹងល្អរបស់ព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទវានឹងបណ្ដាលឲ្យមាន រអៈរអូលក្នុងការរីកចម្រើនខាងឯប្រលឹងវិញ្ញាណរបស់ក្រុមជំនុំប្រោនម្ចាស់ទ្រង់សហផារតេយឲ្យយើងទាំងអស់គ្នាទទួលខុសត្រូវទទួលខុសត្រូវនៅក្នុងសេចក្តីជំនឿដោយខិតខំព្យាយាមអានសិក្សាព្រះបន្ទូលរបស់ព្រះអង្គប្រជុំនិងថ្វាយបង្គំដសាយតាមកើតទ្រង់ក្នុងការរស់នៅរបស់យើង ទួតទីបន្តនឹងជួយលើកទឹកចិត្តដល់អ្នកទុនខ្សោយដល់អ្នកដែលមានទុនបានឈ្មោះដល់ព្រះអង្គឲ្យគេមានសេចក្តីជំនឿហើយគេបានចម្រើនជឿទៅដល់ព្រះគ្រីស្ទដែលជាព្រះអម្ចាស់ស្ងរោះរបស់គេមិនតែប៉ុណ្ណោះទីនឹងបានស្ងរោះតៃយើងទាំងអស់គ្នានឹងបានទទួលនៅព្រះពរពីព្រះអាម៉ែនអាម៉ែននឹងធ្វើពិធីដកដងវាយ